ឡើយ5ទីឈប់មក5នាទីមកឡងអរគុណចាំឲ្យមើលជើងឡាឡាទីនោះអាឆែកមើលជើងប្រឡងឡាឡាដងទីឡាដងមកចុះកាវិញមើលតិចតិចកុំឡើងលើតិចអោវិញតិចអត់ដល់ហើយមកទៀតទៀតអត់ទេបាទចុះដល់ឡើងមួយហូតឡើងមួយចុះទៅឡើងចុះអើអូបើតែចូលទៅយកឡើងហោដងតាមបន្តិចហោដងបន្តិចទីឡារេឡាទៀតឡាមួយលោទៀតមកទៀតបានកាប់ហើយណាអូខេបាយដល់មក